وأظلنا شهر السلام ضيف يزور بكل عام فإذا أهل. بسم الله الرحمن الرحيم، الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين، أما بعد، السلام عليكم ورحمة الله وبركاته. الحمد لله بابون إسلام جيتي كروب ចូលយើងទាំងអស់គ្នាសូមគោរពថ្លែងអំណរគុណទៅចំពោះអល់ឡោះស៊ូបហានហូវតាឡាដែលទ្រង់បានតូហ្វិកឲ្យយើងបានបញ្ចប់ខែរ៉ាម៉ាដានរហូតដល់ពេលនេះជាងនេះទៅទៀតគឺអល់ឡោះស៊ូបហានតាឡាបានបន្តផ្ដល់ហ៊ីដាយ៉ាឲ្យយើងទាំងអស់គ្នាស្ថិតនៅលើមីគីដ៏ត្រឹមត្រូវនៃសាសនាអ៊ីស្លាមបងប្អូនអ៊ីស្លាមជាទីគោរពនេះឱកាសនេះខ្ញុំចង់លើកយកនៅប្រធានបទមួយពាក់ព័ន្ធទៅនឹងការហ្គូលូអល់ហ្គូលូហ្វីឌីនមានន័យថាការនិយមជ្រុលនៅក្នុងអាកាមាអ៊ីស្លាមតើការនិយមជ្រុលត្រូវបានអនុញ្ញាតឬក៏មានការកំណត់យ៉ាងដូចម្ដេចនៅក្នុងសាសនាអ៊ីស្លាមបើយើងក្រឡេកទៅមើលពាក្យថាហ្គូលូហើយយើងប្រែភាសាខ្មែរថានិយមជ្រុលគឺវាត្រឹមត្រូវដោយសារប្រសិនបើពិនិត្យមើលទៅលើភាសាអារ៉ាប់ណាពាក្យថាហ្គូឡាឬក៏ពាក្យថាហ្គូលូបានមកពីពាក្យថាហ្គូឡាដែលមានន័យថាអ៊ីរទីហ្វាវ៉ាមូជាវ៉ាសាតូកាត់គឺឡើងខ្ពស់ហើយនឹងហួសពីកម្រិតឡើងខ្ពស់ហួសពីកម្រិតដូចជាតំណែងឡើងថ្លៃហ្នឹងគេប្រើពាក្យថាហ្គូឡាសៀរមានន័យថាតម្លៃឡើងខ្ពស់អាហ្នឹងភាសាមានន័យថាហួសកម្រិតការឡើងខ្ពស់ហួសកម្រិតអញ្ចឹងពាក្យថាហ្គូលូនៅក្នុងនៃហុកុមសារ៉ាវិញគឺដែលយើងហៅថានិយមជ្រុលប៉ុន្តែបើនិយាយសំដៅទៅលើច្បាប់អ៊ីស្លាមការនិយមជ្រុលនៅក្នុងច្បាប់អ៊ីស្លាមគឺសំដៅទៅលើដូចជាអ៊ូឡាម៉ាបានឲ្យនិយមនៃជាច្រើនប៉ុន្តែអ្វីដែលងាយដើម្បីឲ្យបងប្អូនស្ដាប់បានគឺការពន្យល់របស់អ៊ីបនុហាយ៉ាត់រ៉ហ៊ីមហុលឡោះដែលគាត់និយាយអំពីពាក្យថាហ្គូលូពាក្យថានិយមជ្រុលនោះថាអលមូបាឡាហ្គាទូហ្វីស្ស័យوالتشديد فيه بتجاوز الحد នៅក្នុងគីតាប فتح الباري មានន័យថាគូលូការនិយមជ្រុលនោះគឺអលមូបាឡាហ្គាទូហ្វីស្ស័យការធ្វើអ្វីមួយដល់ហួសហេតុដល់កម្រិតដល់ហួសហេតុហើយوالتشديد មានន័យថាប្រកាន់នូវគោលជំហរដ៏រឹងមាំនៅក្នុងទង្វើហ្នឹងដោយ بتجاوز الحد ដោយធ្វើឲ្យលើសខ្លាំងក្លារហូតដល់លើសដែនកំណត់របស់វាមានន័យថាបើយើងឲ្យតម្លៃអ្វីមួយឲ្យតម្លៃរហូតដល់ហួសពីកម្រិតដែនកំណត់របស់វាបើយើងធ្វើអ្វីមួយធ្វើរហូតដល់តែហួសអ្វីដែលគេចង់បានអានេះហៅថាហ្គូលូការនិយមជ្រុលអញ្ចឹងទេនៅក្នុងអល់កុរអានការីមយើងបានដឹងហើយថាអល់ឡោះស៊ុបហានហូតាឡាបានមានបន្ទូលអំពីពាក្យថាហ្គូលូនៅក្នុងអល់កុរអានការីមقال تعالى يا اهل الكتاب لا تغلوا في دينكم ولا تقولوا على الله الا الحق من ني ថាអអ្នកអះលីគីតាប لا تغلوا في دينكم ចូលពួកអ្នកទាំងអស់គ្នាកុំនិយមជ្រុលនៅក្នុងកិច្ចការអាកាមារបស់អ្នកទាំងអស់គ្នា ولا تقولوا على الله الا الحق ហើយកុំនិយាយបង្ខូចបង្កាច់ទៅចំពោះអល់ឡោះស៊ុបហានវតាឡាលើកលែងតែអ្វីដែលជាការពិតតែប៉ុណ្ណោះចឹងឡាតកលូហ្វីឌីនិគុំនៅក្នុងតាបស៊ីរអតតបារីរ៉ៃហ៊ីមហ៊ុលឡោះក៏បានមានប្រសាសន៍ថាឡាតកលូហ្វីឌីនិគុំ
أي لا تجاوزوا الحق في دينكم កុំអោយធ្វើឲ្យហួសខ្នាតណាទៅនឹងការពិតអ្វីដែលមានក្នុងកិច្ចការអាកាមារបស់អ្នកទាំងអស់គ្នាអញ្ចឹងមានន័យថានៅក្នុងសាសនាគឺមានច្បាប់នៃសាសនាដែលបានកំណត់ប្រសិនបើយើងធ្វើត្រឹមត្រូវទៅតាមអ្វីដែលកំណត់ក្នុងសាសនាវាជារឿងមុតាឌីលជារឿងដែលត្រឹមត្រូវប៉ុន្តែប្រសិនបើយើងធ្វើហួសកម្រិតអ្វីដែលគេទាមទារនោះគេហៅថាការនិយមជ្រុលយ៉ាអញ្ចឹងនៅក្នុងអាយ៉ាត់នេះបើទោះបីជាមានការនិយាយចំពោះអាលីគីតាបក៏ប៉ុន្តែគេតបនៅក្នុងអល់កូរ៉ានការីមហាក់បីដូចជាណាវាដូចជាការនិយាយទៅចំពោះអ៊ុម្មាត់អ៊ីស្លាមទាំងអស់អញ្ចឹងដែរមានន័យថាយើងជាអ៊ុម្មាត់អ៊ីស្លាមមិនត្រូវមានការនិយមជ្រុលមិនត្រូវមានការការជឿជាក់អ៊ីឌីកតក៏ដោយការទង្វើរបស់យើងក៏ដោយហួសកម្រិតដែលយើងហៅថានិយមជ្រុលនៅក្នុងកិច្ចការអាកាមាអ៊ីស្លាមរបស់យើងនោះទេបងប្អូនអ៊ីស្លាមជាទីគោរពចូលយើងក្រឡេកមើលទំនងហាឌីសវិញនៅក្នុងហាឌីសដែលនប៊ីសល្លោះអាឡៃហ្វសឡាមនៅក្នុងសុនណះនប៊ីសល្លោះអាឡៃហ្វសឡាមដែលបង្រៀនសាហាបាត់ដែលបង្រៀនដល់អ៊ុម្មាត់ឲ្យមានការនិយមកណ្ដាលឲ្យមានការប្រកាន់យកនូវសិរ៉ាតុលមុស្តាគីមនូវផ្លូវដែលត្រឹមត្រូវធនកណ្ដាលដោយមិនមានការនិយមជ្រុលក្នុងនោះគឺមានរីវ៉ាយ៉ាត់អ៊ីបនុអាប់បាសនៅថ្ងៃធ្វើហាជីថ្ងៃគប់គោលដែលរ៉ាស៊ូលឡោះសល្លោះអាឡៃហ្វសឡាមឲ្យគាត់រើសដុំថ្មឲ្យគាត់ដើម្បីទៅគប់គោលអ៊ីបនុអាប់បាសក៏បានរើសប្រព័ន្ធចុងម្រាមប្រព័ន្ធម្រាមដៃដើម្បីឲ្យរ៉ាស៊ូលឡោះសល្លោះអាឡៃហ្វសឡាមទៅពេលដែលគាត់យកដុំថ្មដាក់ត្រង់ដៃរ៉ាស៊ូលឡោះរ៉ាស៊ូលឡោះក៏ថាណាអាំប៊ីអាំសាលីហាអ៊ូឡាតបាទមែនហើយគឺចំនួនទំហំប៉ុណ្ណេះអ៊ីយ៉ាគុំវលហ្គូលូហ្វីឌីនហ្វៃនមាអះឡាកមិនកានកបលគុំលហ្គូលូហ្វីឌីនណាណាប៊ីសល្លោះអាឡៃហ្វសឡាមក៏បាននិយាយទៅកាន់អ៊ីបនុអាប់បាសថាគឺយកប៉ុណ្ណឹងហើយហើយអ្នកទាំងអស់គ្នាទៅជិះវៀងអំពីការហ្គូលូនៅក្នុងសាសនារបស់អ្នកនៅក្នុងអាកាមារបស់អ្នកជាការពិតណាអ៊ុម្មាត់ជំនាន់មុនទទួលរងនូវវិនាសអន្តរាយដោយសារតែហ្គូលូដោយសារតែការនិយមជ្រុលធ្វើឲ្យពួកគេដោយសារតែការនិយមជ្រុលក្នុងអាកាមាធ្វើឲ្យពួកគេវិនាសអន្តរាយអញ្ចឹងមានន័យថាសម្បាយតែក្នុងវិស័យអ៊ីបាដាតក៏នប៊ីសល្លោះអាឡៃហ្វសឡាមមិនឲ្យយើងធ្វើហួសកម្រិតដែរជាក់ស្ដែងការចោលកូនគឺត្រូវដុំថ្មប្រពន្ធមេដៃប្រពន្ធម្រាមដៃដើម្បីចោលកូនចឹងនប៊ីសល្លោះអាឡៃហ្វសឡាមអត់ឲ្យនិយមជ្រុលមានន័យថាមិនឲ្យរើសធំធំប្រពន្ធកដៃប្រពន្ធកជើងដើម្បីចោលទៅវិញងាយស្រួលឬឆាប់ដល់អត់ចឹងទេអានោះគេហៅថានិយមជ្រុលអ្វីដែលរ៉ាស៊ូលឡោះសល្លោះអាឡៃហ្វសឡាមចង្អុលបង្ហាញអ្វីដែលរ៉ាស៊ូលឡោះសល្លោះអាឡៃហ្វសឡាមទាមទារគឺមកល្មមដែលយើងអាចធ្វើទៅបានមានន័យថាមិនធំពេកក៏មិនតូចពេកដែរណាពាក់ព័ន្ធទៅនឹងដុំថ្មដែលចោលគោលគឺប៉ិនម្រាមដៃអញ្ចឹងអ៊ីបារ៉ាត់ផ្សេងៗក៏អញ្ចឹងដែរមានន័យថាអ្វីដែលរ៉ាស៊ូលឡោះសល្លោះអាឡៃហ្វសឡាមទាមទារឲ្យយើងធ្វើគឺយើងធ្វើត្រឹមដែនកំណត់នៃច្បាប់នៃហុកគំសារ៉ាត់កុំឲ្យមានការធ្វើលើសណាកុំឲ្យមានការបង្ហួសខ្នាតដែលធ្លាក់ទៅក្នុងអំពើគេហៅថានិយមជ្រុលយ៉ានៅក្នុងហាឌីសផ្សេងទៀតអំពីអ៊ីបនុម៉ាស៊ូរ៉ាឌីយ៉ាឡោះអានហូបាននិយាយថារ៉ាស៊ូលឡោះសល្លោះអាឡៃហ្វសឡាមមានប្រសាសន៍ថាហាឡាកលមុតណាត់តិអ៊ូនហាឡាកលមុតណាត់តិអ៊ូននប៊ីសល្លោះអាឡៃហ្វសឡាមកាលាហា3នៅក្នុងរីវ៉ាយ៉ាត់អ៊ីម៉ាមមូស្លីមហាឡាកលមុតណាត់តិអ៊ូនអ្នកដែលនិយមហួសកម្រិតហួសហេតុនោះគឺវិនិច្ឆ័យអន្តរាយចៃអ៊ីម៉ាមណាវ៉ាវីរ៉ាហ៊ីម៉ាហ៊ុលឡោះក៏បាននិយាយថាអលមុតណាត់តិអ៊ូននេះគឺអីអលមុតអាំមីគូនអលមូហ្គាលូនالمجاوزون الحدود في اقوالهم وافعالهم من ان ថា المتعمقون អ្នកដែលធ្វើស៊ីជ្រៅហួសហេតុបានថា قولوا ហួសខ្នាត المجاوزون الحد ទ
ធ្វើឲ្យហួសព្រំដែននៃច្បាប់កំណត់ក្នុងហ្វីអកវ៉ាលីហ៊ីមវ៉ាហ្វាលីហ៊ីមក្នុងការនិយាយពាក្យស្ដីក្តីក្នុងការប្រព្រឹត្តនៅទង្វើក្តីណាអញ្ចឹងអ៊ីម៉ាមណូវ៉ាវីរ៉ៃម៉ូឡោះគាត់បានបកស្រាយក្នុងហាឌីសអ៊ីម៉ាមមូស្លីមហាឡាកលមុតណតឌូនអ្នកដែលនិយមជ្រុលនោះគឺយើងហៅភាសាសាមញ្ញធ្លាប់ស្ដាប់ថានិយមជ្រុលនោះគឺវិនិច្ឆ័យអន្តរាយណាអ៊ីម៉ាមណូវ៉ាវីថាអលមុតណតឌូននោះគឺអលមុតអមីគូនអ្នកដែលធ្វើស៊ីជំរឿខ្លាំងខ្ពស់ហួសហេតុរហូតដល់មុតយ៉ាវីសអលមុតយ៉ាវីសអលមុយ៉ាវីសូនអលហ៊ូឌូតអ្នកដែលធ្វើឲ្យហួសខ្នាតហួសព្រំដែននៃកំណត់ដោយគំ Shariat fil aqwa fi aqwalihim wa afalihim នៅក្នុងពាក្យសម្ដីក៏ដូចជាទង្វើដែរអញ្ចឹងនេះគឺជា hadith ដែលបង្ហាញឲ្យយើងឃើញថានៅក្នុងសាសនាឥស្លាមមិនទាមទារឲ្យយើងធ្វើអ្វីដែលជា ibadat ដីដែលជាទង្វើក្នុងឥស្លាមរបស់យើងនាំឲ្យមានការនិយមជ្រុលនោះទេយើងដឹងហើយថាការនិយមជ្រុលមិនថាឡើយទាំងការអ៊ីតិកតមិនថាឡើយទាំងទង្វើនៃអ៊ីបាដាតសត្វនាំទៅការនាំទៅរកការវិនិច្ឆ័យអន្តរាយទាំងអស់ប្រសិនបើយើងនិយាយពាក់ព័ន្ធទៅនឹងការអ៊ីតិកតវិញការជំនឿណាគឺនាវីសុលឡោះអាឡៃហ៊ីសឡាមបានរំលឹកថាឡាតត្រូនីកមាត្រតិននសារ៉ាអ៊ីប្នុមរយ៉ាមណាចូលពួកអ្នកឡាតត្រូនីចូលពួកអ្នកកុំអីគេនិយមជ្រុលលើកតម្លៃនាវីសុលឡោះអាឡៃហ៊ីសឡាមហួសដូចជាពួកនសារ៉ាលើកតម្លៃនប៊ីអ៊ីសាគុនមរយ៉ាមហួសពីកម្រិតបានន័យថានប៊ីអ៊ីសាត្រឹមតែជារ៉ាស៊ូលប៉ុន្តែពួកណាសារ៉ាឲ្យតម្លៃរហូតដល់ស្មើនឹងកូនរបស់អល់ឡោះស៊ុបហានតាឡាអានេះគឺជាផ្នែកនិយមជ្រុលអញ្ចឹងការជំនឿជឿដែលមានការនិយមជ្រុលហួសហេតុនាំឲ្យធ្លាក់ទៅនឹងប្រការដែលឈរិកយើងមើលនៅក្នុងអ៊ូម៉ាត់នប៊ីនូហអាឡៃសាឡាទូវសាឡាមនៅក្នុងកូរ៉ានដែលអល់ឡោះតាឡាបានមានបន្ទូលថាវកោលូឡាតាធរុនអាលីហាតាគុំولا تذرن ودا ولا سواع ولا يغوث ويعوق ونصر ជួបពួកអ្នកកំបោះបងចោលម្ចាស់របស់ពួកអ្នកហើយពួកអ្នកកំបោះបងចោល ودا سواع يغوث يعوق نصر អ្នកទាំង5នេះជានរណាកុំឲ្យបោះបងចោលពួកគេអ្នកទាំង5នេះដើមឡើយដែលបើយើងមើលទៅក្នុងការតាហ្វស៊ីរក៏ដូចជារាវយ័តហាឌីសគឺបានបញ្ជាក់ថាអ្នកទាំង5នេះគឺសត្វតាជាអ្នកដែលអាលីមដែលយើងហៅថាអ្នកសច្ចាំងឧលាម៉ាអ្នកអប់រំនៅសម័យឧម័តនប៊ីនូហអាឡៃសាឡាទូវសាឡាមនៅពេលដែលពួកគេតែ5នាក់ស្លាប់អ្នកជំនន់ក្រោយដល់ស្រឡាញ់ខាងពេកដល់ងប់ងល់ខាងពេកនាំអ្នកគូសរូបຕົកគូសរូបរហូតដល់សូន្យឆ្លាក់ជារូបភាពຕົកក្នុងគោលបំណងដើម្បីរំលឹកអំពីមោទនភាពរបស់ពួកគេដែលមានអ្នកសច្ចាំងមកអប់រំដែលមានអ្នកសលេះមកអប់រំពួកគេហើយដើម្បីរំលឹកអំពីគំរូនៃការធ្វើអ៊ីបាដាតឲ្យប្រជាជនទាំងអស់ហ្នឹងយកគំរូតាមពួកគាត់ប៉ុណ្ណឹងទេប៉ុន្តែដល់ពេលដែលយូរយូរទៅអ្នកចំនួនក្រោយភ្លេចប្រវត្តិសាស្ត្រដើមភ្លេចមីគោលបំណងពេលនោះឆៃតនវាមកដល់ហ៎ឆៃតនមកដល់ធ្វើឲ្យមានការភ្លេចភ្លាំងញុះញង់រហូតពីការរំលឹកបែរទៅជាគោរពណាគេដាក់រូបហ្នឹងដើម្បីគោរពអញ្ចឹងអ្នកទាំងអស់គ្នាគោរពទៅក៏នាំគ្នាគោរពគោរពថ្វាយបង្គំរហូតដល់ខ្លាយទៅជាយករូបចម្លាក់ទៅជាព្រះទៅជាការគោរពសក្ការៈទៅចំពោះអស្ណាមចំពោះរូបចម្លាក់អញ្ចឹងដើមហេតុដោយសារអ្វីដោយសារតែការនិយមជ្រុលខ្លាំងពេកអំពីអ្វីដែលអល់ឡោះសុបតាឡាបានប្រាប់បានដាក់មកណាហួសហេតុអញ្ចឹងនេះគឺជាមជ្ឈបាយឈានទៅរកអំពើឈរិកបានថាគូលូការនិយមជ្រុលនៅក្នុងគោលជំនឿអាចនាំទៅរកប្រការឈរិកការនិយមជ្រុលនៅក្នុងទង្វើនឹងការធ្វើអ៊ីបារ៉ាត់អាចនាំទៅរកធ្វើអំពើខុរ៉ាហ្វាតអំពើបេតអាក្នុងការបង្កើតថ្មីជាច្រើនដោយសារតែការនិយមជ្រុល
ពាក់ព័ន្ធទៅនឹងជំនឿក្តីពាក់ព័ន្ធទៅនឹងទង្វើរបស់យើងក្តីគឺយើងត្រូវជៀសវាងនៅក្នុងសាសនាអ៊ីស្លាមនេះគឺជាមូលហេតុរបស់វាប្រសិនបើយើងមើលទៅក្នុងពាក្យសម្ដីសាឡាហ្វសាលីហ៍រ៉ហ្មាហ៊ុលឡោះលោកជាអ៊ីម៉ាមហាសានអល់បាសរីគាត់បានមានប្រសាសន៍ថាស៊ុនានុគុមវ៉ល្លាហ៊ីលឡាឌីឡាអ៊ីឡាហ៊ឥឡាហ៊ហ៊ូវ៉បៃណហ៊ូមាបៃណលហ្គាលីវ៉លជាហ្វីមានន័យថាមីគីរបស់អ្នកទាំងអស់គ្នាដែលគាត់ស្បត់នឹងអល់ឡោះស៊ុបហានតាឡាគ្មានទេម្ចាស់មានតែទ្រង់តែម្នាក់គត់មីគីរបស់អ្នកទាំងអស់គ្នាគឺនៅរវាងវាទាំងពីររវាងនៅចន្លោះរវាងការនិយមជ្រុលហើយនិងការប្រងើយកន្តើយមានន័យថាមិនមែនប្រងើយកន្តើយខ្លាំងពេកមិនធ្វើដល់កម្រិតហើយក៏មិនមែនធ្វើឲ្យហួសខ្នាតដែរមានន័យថានៅកណ្តាលនេះគឺជាអ្នកសាឡសលេដែលមានការអប់រំដល់យើងអស់គ្នាហើយក៏ដូចជាឧមាររ៉ាប់ឌូអាស៊ីសរ៉ៃមីហ៊ុលឡោះក៏បាននិយាយថាវកតកសរកោមឌូណហុំអៃឌូណសាឡហ្វសលេវយ៉ាហ្វោវតមហាអានហុំអក្វាមហ្វហ្គាឡោវអិនណហុំបៃណហ្សាលីកាលាអាដាលាអាឡាហ៊ូដាំមូស្តាគីមនៅក្នុងសុនានអប៊ូដាអ៊ូដសុនានអប៊ីដាអ៊ូដបាននាំមកនៅពាក្យសម្ដីឧមាររ៉ាប់ឌូអាប់ឌុលអាស៊ីសដែលគាត់និយាយអំពីមីគីរបស់អ្នកសាឡហ្វសលេមីគីនឹងទស្សនវិស័យមានថាអ្វីដែលជាមីគីដ៏ត្រឹមត្រូវរបស់សាឡហ្វសលេហើយគាត់បានបញ្ជាក់ថាវកតកសសរកោមុនឌូណហុំមានមួយក្រុមណាមានមួយក្រុមបានថាក្រៅពីអ្នកសាឡហ្វសលេមានមួយក្រុមប្រងើយកន្តើយធ្វើអត់ដល់អ្វីដែលច្បាប់នៃសាសនាអ៊ីស្លាមចង់បានទេណាដែលពួកគេប្រងើយកន្តើយហើយមួយក្រុមទៀតនិយមជ្រុលធ្វើឲ្យលើសធ្វើឲ្យលើសវិញណាហុំបៃណាដាលីកាលាឡាហ៊ូដាំមូស្តាគីមហើយពួកគេបានថាពួកសាឡាហ្វសលេគឺនៅចន្លោះហ្នឹងនៅចន្លោះចំកណ្ដាលដែលស្ថិតនៅលើមីគីដ៏ត្រឹមត្រូវអញ្ចឹងមានន័យថាមិនមែនជាការធ្វើឲ្យហួសហេតុខ្លាំងពេកក៏មិនមែនមានន័យថាឈិលច្រអូសឬក៏ប្រងើយកន្តើយពេកអញ្ចឹងមិនហិតដល់ត្រឹមត្រូវមីគីដ៏ត្រឹមត្រូវគឺធនកណ្ដាលដែលគេចផុតអំពីការនិយមជ្រុលយ៉ាអញ្ចឹងដោយសារតែការនិយមជ្រុលនេះបើយើងមើលទៅវាជាការតបតែងរបស់ Shaytan ដូចជា Imam Ibn Qayyim rahimahullah គាត់ក៏បានមានប្រសាសន៍បងដែរថា ma amara Allah bi amrin illa wa li Shaytan fihi naz'atani imma ila tafrid wa ida'ah wa imma ila ifrad wa ghulu wa din Allah wasat bayna al jafi anhu wal ghali fihi al wadi bayna al jabalain wal huda bayna al dalalatain wal wasl بي والوسط بين طرفين ذميمتين جن الى اخر ما قال ابن قيم هو بعد من الرساله ها ណាអ្វីដែល Allah Subhanahu taala អ្វីក៏ដោយដែល Allah taala ប្រើឲ្យធ្វើអ្វីមួយនៅពេលណាដែល Allah taala ប្រើឧម្មាឥស្លាមឲ្យធ្វើនៅទង្វើអ៊ីបាដាតណាមួយអញ្ចឹងសៃតនតែងតែមកញុះញង់អូសទាញដែលមានពីរជំរឿនណាដែលមានពីរវិធីរបស់ Shaytan ទី1គឺអាចទប់ស្កាត់កុំឲ្យយើងធ្វើអ្វីដែលជាបទបញ្ជារបស់ Allah Subhanahu Wa Ta'ala ណាបើយើងមានះធ្វើកាន់តែធ្វើមានះធ្វើនៅអ្វីដែលអត្រាប្រើមានះបានវាមានចេតនាមួយទៀតវិធីមួយទៀតគឺរុញឲ្យហោះមានន័យថាឲ្យជ្រុលឲ្យជ្រុលណាអញ្ចឹងបើវាមិនអាចទប់ស្កាត់កុំឲ្យយើងធ្វើឲ្យត្រឹមត្រូវឬក៏ធ្វើអត់ឲ្យដល់អត់ឲ្យពេញលក្ខណៈទេអត់បានសមបុរណាទេណាវាជាយាមទប់កុំឲ្យធ្វើឬក៏ធ្វើមិនឲ្យសម្ពុរណាហើយប្រសិនបើយើងជឿយាមមានះគឺវារុញឲ្យជ្រុលធ្វើឲ្យហួសណាអានោះ Shaytan ណាដូចជាអ៊ីមកៃមរ៉ហ៊ីមអល់ឡោះគាត់បានបញ្ជាក់ថាទូនីតិប្រតិបត្តិរបស់ Shaytan គឺធ្វើអញ្ចឹង
ودين الله وسط ក៏ប៉ុន្តែអាហ្គាម៉ារបស់អល់ឡោះសុបតាឡាគឺនៅពាក់កណ្ដាលហ្នឹងពាក់កណ្ដាលដែលយើងធ្វើបណ្ដាលបានថាប្រងើយកន្តើយអវ័យដែលធ្វើអត់ដល់ខ្នាតហ្នឹងហើយនៅរវាងមួយទៀតគឺអវ័យដែលយើងធ្វើហួសខ្នាតនិយមជ្រុលអញ្ចឹងនៅពាក់កណ្ដាលហ្នឹងសាសនារបស់អល់ឡោះតាឡានៅពាក់កណ្ដាលដូចជាចលងនៅពាក់កណ្ដាលភ្នំទាំងពីរណាគឺជាមីគីដ៏ត្រឹមត្រូវនៅចន្លោះនៃអំពើវង្វេងទាំងពីរបានថាធ្វើយំជ្រុលក៏វង្វេងបើយើងធ្វើអត់ដល់ត្រឹមត្រូវក៏ខុសដែរណាហើយវានៅត្រង់កណ្ដាលដែលមានន័យថាប្រសិនបើអ្នកធ្វើហួសក៏បាត់បង់នៅតម្លៃរបស់វានៃសាសនាអ៊ីស្លាមបើសិនជាអត់ធ្វើអត់ដល់គ្រប់កម្រិតក៏មានន័យថាក៏បាត់បង់អំពីអ្វីដែលជាតម្លៃក្នុងអ៊ីបារ៉ាត់នោះដែរអញ្ចឹងនេះគឺជាកុកអកវ៉ាលពាក្យសម្ដីរបស់សាឡវសលេះដែលបានបកស្រាយដល់យើងអស់គ្នាអំពីហូលូហូលូការនិយមជ្រុលបងប្អូនឥស្លាមជាទីគោរពនៅពេលដែលយើងដឹងអំពីគ្រោះថ្នាក់នៃការនិយមជ្រុលដូចយើងដឹងហើយថាបច្ចុប្បន្ននេះគឺមានការនិយមជ្រុលជាច្រើននិយមទៅលើបុគ្គលនិយមទៅលើអ៊ូឡាម៉ាឬក៏និយមជ្រុលទៅលើអ៊ីម៉ាមដែលអ្នកខ្លះគឺជឿជាក់ថាបុគ្គលឬក៏មនុស្សធម្មតាអាចដឹងនៅរឿងអាកំបាំងដឹងអំពីដែលអ្វីដែលកើតហេតុនៅពេលខាងមុខណាអញ្ចឹងវាតែតែមានដសារអីវាមានមូលហេតុរបស់វាដែលនាំឲ្យនិយមជ្រុលដល់នេះគេហៅថាការនិយមជ្រុលរហូតដល់កើតហ្នឹងអ្នកខ្លះទៅធ្វើអ្វីដែលមិនមែនជាអ៊ីបារ៉ាត់ក៏ធ្វើគិតតែពីធ្វើគិតតែពីខំដោយមិនមើលទៅលើមីគាដែលត្រឹមទៅនៃសាសនាអ៊ីស្លាមក៏មានដែរអាហ្នឹងក៏ជាផ្នែកមួយនៃការនិយមជ្រុលដែរហើយអ្វីបានជាមានគំនិតបែបនិយមជ្រុលនេះនៅក្នុងអាគមអ៊ីស្លាមប្រសិនបើយើងមើលទៅវាមានមូលហេតុជាច្រើនណាមូលហេតុជាច្រើនប៉ុន្តែអ្វីដែលយើងគិតថាមូលហេតុដែលចម្បងជាងគេនោះគឺការមិនដឹងការគេហៅថាអលយ៉ាហ៊ូណាអលយ៉ាហ៊ូគឺភាពល្ងង់ខ្លៅភាពល្ងង់ខ្លៅទីមួយគឺអត់ដឹងអំពីគីតាបអល់កូរ៉ានអលយ៉ាហ៊ូពីគីតាបអ៊ីឡាហ៍ណាល្ងង់គឺមិនដឹងអំពីអល់កូរ៉ានការីមអល់កូរ៉ានអល់ឡោះតាឡាមានបន្ទូលថាគីតាបុនអនហ្សលណាហ៊ូអ៊ីឡៃកមូបារកលីយ៉ាត់ដបរូអាយាទីវ៉ាលីយ៉ាតាធករអ៊ូលុលអលបាបកូរ៉ានគឺជាគីតាបមួយដែលយើងបានបញ្ចុះទៅលើអ្នកអូមូហាម៉ាត់គីតាបដែលមានពរជ័យគីតាបដែលមានបរកាតដែលយើងបានបញ្ចុះទៅលើអ្នកឯងលីយ៉ាត់ដបរូអាយាទីណាដើម្បីឲ្យពួកគេត្រេះរិះពិចារណានៅអាយាអាយារបស់អលកូរ៉ានហ្នឹងណាហើយជាដើម្បីឲ្យអ្នកដែលបញ្ញាជនអ្នកដែលឆ្លៀសវៃយកធ្វើជាមេរៀននិងធ្វើការរំលឹកនៅក្នុងអល់កូរ៉ានអញ្ចឹងមានន័យថាប្រសិនបើយើងបោះបង់ចោលអ្វីដែលមាននិយាយក្នុងអល់កូរ៉ានបោះបង់ចោលអំពីការរំលឹកក៏ដូចជាមេរៀននៅក្នុងអល់កូរ៉ានការីមយើងនឹងឃ្លាតឆ្ងាយអំពីមីគីដ៏ត្រឹមត្រូវណាអាចទៅជ្រុលនិយមឬក៏អាចទៅប្រព្រឹត្តនៅអំពើដែលមិនត្រឹមត្រូវក្នុងអាគមអ៊ីស្លាមអញ្ចឹងនេះគឺជាអ្វីដែលអល់ឡោះសុបតាឡាបានរំលឹកហើយនៅក្នុងអាយ៉ាផ្សេងផងដែរអល់ឡោះតាឡាមានបន្ទូលថាអ៊ីតតាប៊ីអ៊ូម៉ាអ៊ុនស៊ីលាអ៊ីឡៃគុមមិនរ៉ាប់ប៊ីគុមវ៉ាឡាតតាប៊ីអ៊ូមិនឌូលីហ៊ីអូលីយ៉ាអកាលីលមាតាធករូនជួពូអ្នកតាមអ្វីដែលគេបញ្ចុះឲ្យអ្នកទាំងអស់គ្នាអំពីម្ចាស់របស់អ្នកតាមអល់កូរ៉ានដែលអល់ឡោះតាឡាបញ្ចុះឲ្យអ្នកទាំងអស់គ្នាវ៉ាឡាតតាប៊ីអ៊ូមិនឌូលីហ៊ីអូលីយ៉ាកុំតាមមេដឹកនាំដែលខុសអំពីអល់កូរ៉ានកុំតាមមេដឹកនាំដែលខុសអំពីអល់កូរ៉ានកាលីលមាតាធករូនណាប៉ុន្តែអ្នកអ្វីដែលអ្នកទាំងអស់គ្នានឹកឃើញហ្នឹងគឺតិចតួចណាស់បានថាអ្វីដែលអល់ឡោះតាឡារំលឹកក្នុងកូរ៉ានគឺភាគច្រើនបំភ្លេចឬក៏មិនគិតដល់តិចតួចបំផុតអញ្ចឹង
អល់ឡោះស៊ុបហានតាឡានៅក្នុងអាយ៉ាត់នេះគឺប្រើឲ្យយើងតដបូរវិភាគអំពីអាយ៉ាត់អត្ថន័យអល់កុរអានប្រើឲ្យយើងតាមអល់កុរអានកុំតាមនៅសំដីដែលខុសអំពីអាយ៉ាត់អល់កុរអានអូលីយ៉ាអូលីយ៉ាវ៉ាលីឬក៏អីណាក៏ដោយដែលខុសអំពីអល់កុរអានកុំឲ្យយើងតាមគឺយើងតាមអល់កុរអានការីមហើយមួយផ្នែកមួយទៀតគឺយើងឃើញថាភាពអវិជ្ជាពាក់ព័ន្ធទៅនឹងសុនណាហ៍នប៊ីសល្លាហ៍អាឡៃហ៊ីវ៉ាសល្លាំដូចជានប៊ីសល្លាហ៍អាឡៃហ៊ីវ៉ាសល្លាំក៏បានប្រាប់ណាអ្វីដែលគាត់ផ្ដល់ឲ្យគឺត្រូវទទួលយកសុនណាហ៍នប៊ីសល្លាហ៍អាឡៃហ៊ីវ៉ាសល្លាំមានន័យថាជាពាក្យសម្ដីរបស់នប៊ីជាទង្វើរបស់នប៊ីសល្លាហ៍អាឡៃហ៊ីវ៉ាសល្លាំនឹងការទទួលស្គាល់ឯកភាពរបស់នប៊ីសល្លាហ៍អាឡៃហ៊ីវ៉ាសល្លាំណាវ៉ាម៉ាអាតាគុមរ៉ាស៊ូលហ្វខូឌូវ៉ាម៉ាណាហាគុមអានហ្វានតាហូអល់ឡោះតាឡាបាននិយាយក្នុងកូរ៉ានដែលបញ្ជាក់អំពីនប៊ីយើងមូហាំម៉ាត់សល្លាហ៍អាឡៃហ៊ីវ៉ាសល្លាំវ៉ាម៉ាអាតាគុមរ៉ាស៊ូលហ្វខូឌូអ្វីដែលរ៉ាស៊ូលបាននាំឲ្យពួកអ្នកណានាំមកដល់ពួកអ្នកហ្វខូឌូចូលយកវាចុះវ៉ាម៉ាណាហាគុមអានហ្វានតាហូអ្វីដែលរ៉ាស៊ូលឡោះហានគឺត្រូវតែជិះវាអញ្ចឹងនេះគឺជាអាយ៉ាត់មួយដែលបង្ហាញឲ្យយើងឃើញថាចាំបាច់ទៅតាមមេគីនៅសុនណាហ៍នប៊ីយើងមូហាំម៉ាត់សល្លាហ៍អាឡៃហ៊ីវ៉ាសល្លាំដូច្នេះមានន័យថាពាក់ព័ន្ធទៅនឹងសុនណាហ៍នប៊ីសល្លាហ៍អាឡៃហ៊ីវ៉ាសល្លាំយើងត្រូវប្រកាសទី1បញ្ហាទី1គឺសិហាទុលហាឌីសយើងធ្វើអ្វីអាម៉ាលអ្វីមួយត្រូវមើលទៅលើហាឌីសដែលត្រឹមត្រូវបង្អែកឬក៏ពឹងផ្អែកទៅលើហាឌីសដែលត្រឹមត្រូវហើយយើងត្រូវប្រកាសថាអ្វីដែលយើងធ្វើនឹងមានផុសតាងមានហាឌីសដែលសហីណាហាឌីសដែលសហីហាឌីសដែលត្រឹមត្រូវនេះចំណុចទី1ចំណុចទី2គឺយល់ណាហាឌីសនៃនប៊ីសល្លាហ៍អាឡៃហ៊ីវ៉ាសល្លាំបន្ទាប់ពីហាឌីសនឹងត្រូវហើយគឺយើងត្រូវយល់ថាមូរ៉ាត់និងអត្ថន័យនៃហាឌីសគឺចង់ឲ្យយើងធ្វើអីចង់ឲ្យយើងធ្វើអីចង់ឲ្យយើងធ្វើកម្រិតណាហើយចំណុចទី3នេះគឺអ៊ីស្ទីដឡាលបិលអហាឌីសអលឡាទីហ៊ីនស្ហ្វីលម៉ាសអាឡាពាក់ព័ន្ធនឹងម៉ាសអាឡាគឺយើងត្រូវហាឌីសហាឌីសដែលចំចំនេះមកណាយើងកុំយកហាឌីសដែលនិយាយពីរឿងអីផ្សេងយកមកហៅថាតាក់វីលឬក៏បងវាយចុះបងវាយឡើងដើម្បីគំត្រនៅចំណិតមួយដែលប្រះចាស់អំពីមីគីត្រមត្រូវនឹងយើងកុំធ្វើអញ្ចឹងគឺយើងជាយាមយកហាឌីសនដាលីណាដែលចំចំអ៊ីស្ទីដឡាលណាអ៊ីស្ទីដឡាលនៃការចង្អុលបង្ហាញនឹងចំចំមសាឡាដែលយើងកំពុងតែនិយាយឬក៏កំពុងតែយើងប្រព្រឹត្តហ្នឹងណាអាហ្នឹងពាក់ព័ន្ធទៅនឹងការអាម៉ាល់ទៅនឹងហាឌីសនប៊ីសល្លាហ៍អាឡៃហ៊ីវ៉ាសល្លាំអញ្ចឹងប្រសិនបើយើងឲ្យមានចំណេះដឹងឬក៏នាំគ្នាអត់រៀនអល់កុរអាននាំគ្នាអត់រៀនអំពីអ៊ីលមូអាហ្គាម៉ាអ៊ីស្លាមទីណាអញ្ចឹងវានាំឲ្យយើងខ្លាយទៅជាអ្នកបើមិនធ្វើដល់កម្រិតទេហៅថាមិនមែនជាអ្នកប្រងើយកន្តើយទេគឺយើងអាចធ្លាក់ទៅក្នុងការនិយមជ្រុលអញ្ចឹងនេះគឺជាពាក់ព័ន្ធទៅនឹងអ្វីដែលយើងមិនដឹងហើយមួយទៀតគឺក៏យើងអត់បានដឹងអំពីមិនហិច្អសារ៉ាហ្វសលឯងបើយើងនិយាយអំពីសារ៉ាហ្វសលឯងគឺអ៊ុមម៉ាត់ដែលប្រភពដើមចំនួនដើមអំពីសាហាបាត់និងអ្នកដែលកាន់តាមីគីរបស់ពួកគេជាពិសេសគឺអាហ្លុលកូរូនមូហ្វាត់ដាឡាសតវតដែលអាហ្វដលដែលនប៊ីសល្លាហ៍អាឡៃហ៊ីវ៉ាសល្លាំប្រាប់អញ្ចឹងមានន័យថាមីគីរបស់សាឡាហ្វសលគឺមីគីរបស់សាហាបាត់ណាមានន័យថាអ្វីដែលយើងនិយាយអំពីសាឡាហ្វសលនេះគឺសម្ដៅទៅលើសាហាបាត់រ៉ាឌីយ៉ាឡឡោអានហ៊ុំអញ្ចឹងអ្នកដែលធ្វើតាមសាហាបាត់និងតាប៊ីតាប៊ីតាប៊ីនិងមីគីរបស់ពួកគេគឺអាចទទួលបានសិទ្ធិឬក៏នាមថាជាអ្នកសាឡាហ្វសលនេះហើយផ្ទុយទៅវិញអ្នកនៅចំនួននោះក៏ដោយអ្នកនៅចំនួនគូរូននោះក៏ដោយក៏ប៉ុន្តែมันបានប្ររត់ទៅតាមមីគីរបស់សាហាបាត់มันបានតាមសុនណាហ៍នប៊ីសាហាបាត់នឹងតាវីតាប៊ីនោះទេធ្វើផ្ទុយពីពួកគេក៏គេមិនឲ្យឈ្មោះថាសាឡាហ្វសលនេះដែរដូចជាអ៊ីម៉ាមអះម៉ាត់ដែលគាត់និយាយអំពីអកោសាឡាហ្វហ្នឹងការអ៊ីតិកាតរបស់អានសាឡាហ្វហ្នឹងគាត់ថាអូសូលុសុនណាហ៍អ៊ីនដាណាអូសូលុសុនណាទីអ៊ីនដាណាអត់តមសុគូប៊ីម៉ាកានអាឡៃហ៍អស្ហាបរ៉ាស៊ូលឡាហ៍សល្លាហ៍អាឡៃហ៊ីវ៉ាសល្លាំអសល
ធាតុដើមនៃសុណាអសាលអូសូលអូសូលសុណាចំពោះពួកយើងគឺប្រកាន់ភ្ជាប់ទៅនឹងអ្វីដែលបណ្ដាសាហាបរ៉ាសូលឡោះសឡោះអាឡៃសឡាមប្រកាន់ជាប់ប្រកាន់យកចាអញ្ចឹងនេះគឺជាអ្វីដែលយើងត្រូវតែស្វែងយល់ដើម្បីឲ្យយើងគេចចេញពីគូលូគេចចេញពីការនិយមជ្រុលឬក៏ធ្វើអ្វីដែលមិនដល់កម្រិតក៏ដោយគឺយើងត្រូវមានការស្វែងយល់អំពីអល់កូរ៉ានស្វែងយល់អំពីសុនណាណាប៊ីស្វែងយល់អំពីមេគីរបស់សារ៉ាវ៉ាសលីពីមុនតើពួកគេធ្វើយ៉ាងម៉េចដែលជាគំរូរបស់ពួកយើងហើយនៅក្នុងចំណោមមូលហេតុដែលនាំឲ្យមានគូលូមានការនិយមជ្រុលនោះទៀតគឺងាកចេញអំពីអ៊ូឡាម៉ាបានថាងាកចេញអំពីអ៊ូឡាម៉ាអ៊ូឡាម៉ាដែលត្រឹមត្រូវគឺអត់យកតាមបានថាមើលទៅលើអ្វីដែលមិនច្បាស់លាស់មែនឬក៏ទៅតាមអតីតអញ្ចឹងសម័យនេះគឺជាអ្វីដែលយើងអាចស្រាវជ្រាវបានយ៉ាងទូលំទូលាយគឺយើងត្រូវតែស្រាវជ្រាវដល់គោលដៅណាកូរ៉ានហាឌីសពិតប្រាកដហើយនៅនោះផងដែរគឺដែលនាំឲ្យកើតមាននិយមជ្រុលដូចយើងឃើញនៅសម័យបច្ចុប្បន្នជាច្រើនហ្នឹងគឺតាមចំណេះដឹងដែលអត់មានមូលដ្ឋានគ្រឹះត្រឹមត្រូវមានន័យថាយកចំណេះដឹងដែលមិនមែនជាមូលដ្ឋានគ្រឹះត្រឹមត្រូវឬថាអូអានេះចេះអូចេះអូនេះចោះអូចោះអូគាត់នេះមានក្រមាតមានអីជឿនោះគេជឿអញ្ចឹងវាជាការចំណេះដឹងមួយវាជាអិលមួយមួយដែលអត់មានមូលដ្ឋានគ្រឹះត្រឹមត្រូវនៅក្នុងអ៊ីស្លាមទាមទារឲ្យមានដំណងហៅថាសាណាត់មានការទទួលស្គាល់ដោយត្រឹមត្រូវនៅអិលមួយដែលយើងរៀននេះគឺប្រយ័ត្នប្រយែងត្រូវមើលទៅលើអល់កូរ៉ាននិងសុនណាហ៍និងអ៊ូឡាម៉ាសុនណាហ៍ដែលត្រឹមត្រូវដូចជាអ៊ីប៊ីនសេរីនគាត់បានមានប្រសាសន៍ថាអ៊ីនហាដាលអ៊ីលមអ៊ីនហាដាលអ៊ីលមឌីនហ្វាន់ឌូរូអាំមិនតាក់ខូឌូឌីនគុំហ្វាន់ឌូរូហ្វាន់ឌូរូអាំមិនតាក់ខូឌូណាឌីនគុំជាការពិតអ៊ីលមគឺជាអាកាម៉ាបានថាចំណេះដឹងរបស់យើងពាក់ព័ន្ធទៅនឹងអ៊ីស្លាមគឺជាអាកាម៉ាបន្តថាអ៊ីលមពាក់ព័ន្ធទៅនឹងអាកីដាអ៊ីបាដាតឬក៏មូអាម៉ាឡាគឺអ្វីដែលយើងរៀនអ៊ីលមគឺជាអាកាម៉ារបស់យើងចាំតែយើងត្រូវយកអ៊ីលមយកអាកាម៉ារបស់យើងពីណាគឺយើងត្រូវមើលហ្វាន់ឌូរូអាំមិនតាក់ខូឌូណាឌីនគុំចូលអ្នកឯងត្រូវមើលថាតើអ្នកយកអ៊ីលមមកពីណាណាយើងត្រូវជ្រើសអ៊ូឡាម៉ារបស់យើងអ៊ូឡាម៉ាម៉ាហ្ឌាហិបអ៊ើរបាណាអ៊ូឡាម៉ាអ៊ីមម៉ាទុលម៉ាហ្ឌាហិបអ៊ីមម៉ាមអ៊ីមម៉ាម៉ាហ្ឌាហិបទាំង4គឺមានសម្រាប់ជួយដល់យើងគូទូបគីតាបដែលត្រឹមត្រូវហើយយើងជាយាមណាស្វែងរកនៅកោលនឹងសម្ដីណាដែលសំស្របទៅនឹងអល់កូរ៉ាននិងសុនណាហ៍នោះយើងជាផុតអំពីបកាដែលគូលូប្រសិនបើយើងមិនបានជាយាមធ្វើនៅអ្វីដែលយើងទាំងនេះទេមានន័យថាយើងធ្លាក់ទៅក្នុងការនិយមជ្រុលការណាបើយើងអត់ដឹងអំពីអល់កូរ៉ានដឹងថាមើលច្បាប់អ៊ីស្លាមអត់ដឹងថាមើលហាឌីសអត់ដឹងយ៉ាងម៉េចគេថាអូអត់ដឹងទេធ្វើធ្វើអត់ជឿអញ្ចឹងជឿអញ្ចឹងហើយគេថាអូជឿគាត់ម្នាក់ដែលអាចដឹងថាឆ្នាំ2000មានល្ងឹត7ថ្ងៃ7យប់អត់ជឿនោះគេជឿជឿដល់មានការវិភាគណាអូឆ្នាំនេះហូបរបស់នេះរួចផុតពីជំងឺចេះចេះនោះគេជឿទៅអញ្ចឹងអាចថាការនិយមជ្រុលការពាក់ព័ន្ធទៅនឹងជំនឿហ្នឹងក៏ដោយដោយសារតែយើងអត់មានមូលដ្ឋានគ្រឹះពាក់ព័ន្ធទៅនឹងអ៊ីលមូអ៊ីស្លាមគ្រប់គ្រាន់អញ្ចឹងចាំបាច់យើងត្រឡប់ទៅរកអល់កូរ៉ានចាំបាច់យើងត្រឡប់ទៅរកសុនណាហ៍នប៊ីសុលឡាហ៍វ៉ាលៃសឡាំដើម្បីពិនិត្យមើលថាតើអ្វីដែលយើងកំពុងកាន់អ្វីដែលយើងកំពុងដើរអ្វីដែលយើងកំពុងតែអនុវត្តក្នុងអ៊ីស្លាមនេះគឺជាមីគីសិរ៉ាតុលមុស្តាគីមហៃរណូមីគីដែលត្រឹមត្រូវហៃរណូប្រសិនបើយើងឃើញថាមានការលោភលន់ឬក៏លើសហេតុលើសកម្រិតលើសខ្នាតគឺវាចូលទៅក្នុងពាក្យថាវលូហើយប្រសិនបើយើងធ្វើមិនដល់អ្វីដែលគេទៀមទាទេយើងលិចយើងកិច្ចវេះ
នៅអ្វីដែលហុកកុំអ៊ីស្លាមកំណត់ណាហ្សាកាតចំនួនហ្សាកាតប៉ុណ្ណេះគឺយើងលួចស៊ីតិចតិចមិនដល់កម្រិតរបស់វាអាហ្នឹងក៏ជាការអ៊ីហ្វ្រតបានន័យថាធ្វើមិនដល់កម្រិតផងដែរអញ្ចឹងទាំងពីរហ្នឹងសត្វតាជាមីគីដែលមិនត្រឹមត្រូវទេអ្វីដែលត្រឹមត្រូវគឺសំកណ្ដាលណាអត់មាននិយមជ្រុលហើយក៏អត់មានកងើយកតាខ្លាំងពេកដែរគឺត្រឹមត្រូវធនកណ្ដាលដែលជាមីគីត្រឹមត្រូវក្នុងសាសនាឥស្លាមអញ្ចឹងលោកសូមចាប់ប៉ុណ្ណេះវ៉ាបិលឡាហ្វីកវលហ៊ីដាយ៉ាវ៉ាសសាឡាមូអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាទូ